បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះផងដែរ Channel Cambodia Freedom របស់ខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយយកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរព័ត៌មាននេះគឺជាការដោះស្រង់អត្ថបទនៅក្នុងស្រុកដែលមានចំណងជើងថាដាច់ខាតឆ្នាំ2021គ្រប់រោងចក្រសហគ្រាសទាំងអស់ត្រូវរើទៅជាក្រុងទាំងអស់បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នានៅឆ្នាំ2021បាទខាងមុខនេះគ្រប់បណ្ដារោងចក្រសហគ្រាសបាទតូចធំត្រូវបានរើទៅបោះទីតាំងបាទនៅឯជាក្រុងទាំងអស់បាទសូមរីករាយតាមដានទស្សនាជាមួយខ្ញុំបាទដូចតទៅនេះស្របពេលដែលប្រទេសកម្ពុជាយើងកំពុងតែមានកំណើនសេដ្ឋកិច្ចលំដាប់គួរឲ្យកត់សម្គាល់ជាពិសេសគឺទីក្រុងភ្នំពេញដែលជាទីតាំងមួយមិនអាចខ្វះបាននៅសន្តិភាពដើម្បីឲ្យល្បឿននៃការអភិវឌ្ឍកាន់តែឆ្ពោះទៅមុខឆាប់រហ័សរដ្ឋាភិបាលបានដាក់កំហិតឲ្យម្ចាស់រោងចក្រសហគ្រាសឃ្លាំងស្តុកទំនិញនិងជនឋានជួសជុលរថយន្តតូចធំដែលស្ថិតក្នុងទីប្រជុំជនក្នុងរាជធានីភ្នំពេញទាំងអស់ត្រូវតែផ្លាស់ប្តូរអាជីវកម្មរបស់ខ្លួនទៅតំបន់ជាក្រុងទាំងអស់ត្រឹមឆ្នាំ2021ខាងមុខនេះការផ្លាស់ប្តូរនេះគឺដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍នៅក្នុងទីក្រុងពីព្រមរយៈនេះការរីកដុះដាលនៅសំណង់រោងចក្រសហគ្រាសជាពិសេសវិស័យដឹកជញ្ជូនពិតជាមានការកើនឡើងខ្លាំងមែនទែនក្នុងទីក្រុងភ្នំពេញដែលធ្វើឲ្យបញ្ហាចរាចរណ៍នៅតែដាក់សម្ពាធទៅលើសុវត្ថិភាពនៃការធ្វើដំណើរប្រជាជនពីមួយថ្ងៃទៅមួយថ្ងៃដែលជាផ្នែកមួយប៉ះពាល់ដល់សេដ្ឋកិច្ចនិងសន្តិភាពជាតិយ៉ាងធ្ងន់ធ្ងរគូបញ្ជាក់ផងដែរថារដ្ឋាភិបាលបានស្នើឲ្យប្រជាពលរដ្ឋដែលជាម្ចាស់សហគ្រាសនិងកសិដ្ឋានធំធំទាំងនោះធ្វើការផ្លាស់ប្ដូរទៅថត់តាមបណ្ដាយផ្លូវក្រវ៉ាត់ក្រុងទី3ដែលកំពុងស្ថាបនាផ្លូវឆ្លងកាត់រាជធានីភ្នំពេញខេត្តកណ្ដាលហើយគម្រោងនេះនឹងបញ្ចប់ក្នុងឆ្នាំ2021នេះដែរឯរដ្ឋាភិបាលនឹងចាប់ផ្ដើមធ្វើការហាមឃាត់ដល់រថយន្តធុនធំមិនឲ្យចរាចរចូលក្នុងទីក្រុងទៀតឡើយក្រោយបញ្ចប់គម្រោងនេះហើយនេះជាយុទ្ធសាស្ត្រមួយដែលរដ្ឋាភិបាលជឿជាក់ថាវានឹងអាចផ្ដល់ផលជាទីគាប់ចិត្តចំពោះបញ្ហាមួយនេះហើយក៏ត្រូវមានការរំពឹងទុកជាម្ចាស់សហគ្រាសចូលរួមក្នុងការធ្វើផែនការនេះដើម្បីប្រទេសជាតិមានសុខសន្តិភាពនិងការរីកចម្រើនផងដែរបាទពុកម៉ែបងប្អូនដោយគម្រោងទីតាំងបាទគឺភិជ្រើនបាទគឺនៅនឹងជាប់ផ្លូវក្រវ៉ាត់ក្រុងទី3បាទដែលផៅនេះគម្រោងបញ្ចប់ការសាងសង់នៅចុងឆ្នាំ2021នេះបាទជាចំចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជំនន់ព័ត៌មាន Channel របស់ខ្ញុំបាទសូមជួយចែក Share ម្នាក់មួយ Subscribe ឬពិជីវនិងរកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្ទាប់ទាំងប្រចាំថ្ងៃផងដែរសូមអរគុណសូមជម្រាបលា